ប្រទេសបូឡូញចុះកិច្ចសន្យាទិញគ្រឿងសព្វាវុធពីកូរ៉េខាងត្បូងក្នុងទំហំទឹកប្រាក់ដ៏ធំរដ្ឋាភិបាលទីក្រុងបូឡូញបានចុះកិច្ចសន្យាគ្រោងជាមួយនឹងក្រុមហ៊ុនឧស្សាហកម្មសព្វាវុធកូរ៉េខាងត្បូងឬហៅថា Korean Aerospace Industry ដែលជាក្រុមហ៊ុនហ៊ីយិនដៃដើម្បីទិញគ្រឿងសព្វាវុធជាច្រើនមានដូចជារថក្រោះ K2 ចំនួន 1000 គ្រឿងក្រុមកំភ្លើងធំ K9 ចំនួន 650 គ្រាប់ព្រមទាំងយន្តហោះចម្បាំង FA-50 ចំនួន 48 គ្រឿងថ្លែងទៅកាន់អ្នកកាសែតក្រោយពីចប់ពិធីចុះកិច្ចសន្យានៅទីក្រុងវ៉ាសូវីលោក Maurice Plasek រដ្ឋមន្ត្រីការពារជាតិប៉ូឡូញបានអះអាងថាប៉ូឡូញបានទាញបទពិសោធន៍ពីអ៊ុយក្រែនដែលគ្មានអ្វីការពារខ្លួនទប់ទល់ជាមួយនឹងការឈ្លានពានរបស់រុស្ស៊ីលោកបន្ថែមទៀតថាពេលវេលាកាន់តែខ្លីទៅហើយ ប៉ូឡូញត្រូវតែប្រញាប់ប្រញាល់បំពាក់គ្រឿងអាវុធទំនើបៗឱ្យបានឆាប់បំផុតយោងតាមក្រសួងការពារជាតិប៉ូឡូញយន្តហោះចម្បាំង FA-50 ចំនួន 3 គ្រឿងនឹងត្រូវប្រគល់ឱ្យនៅរវាងឆ្នាំ 2023 ដើម្បីមកជំនួសបណ្ដាបណ្ដានៅយន្តហោះ MiG-29 ដែលប៉ូឡូញមានសល់តាំងពីសម័យសូវៀតលោកអគ្គនាយកក្រុមហ៊ុន Korean Aerospace Industry បានបញ្ជាក់ថាគេនឹងលើកការផលិតយន្តហោះ FA-50 មកធ្វើនៅប៉ូឡូញចាប់តាំងពីឆ្នាំក្រោយទៅហើយនៅពេលក្រុមហ៊ុនផលិតគ្រប់ចំនួនកំណត់ហើយគេនឹងពង្រីកសកម្មភាពផលិតឲ្យបានធំទូលំទូលាយថែមទៀតនៅក្នុងប្រទេសប៉ូឡូញចំណែករថក្រោះ K2 ចំនួន 1000 គ្រឿងគឺមាន180គ្រឿងផលិតដោយក្រុមហ៊ុន Hyundai Rotem នៅកូរ៉េខាងត្បូង ចំណែក 800 គ្រឿងទៀតនឹងត្រូវលើកយកមកផលិតនៅប៉ូឡូញចាប់តាំងពីឆ្នាំ 2026 ទៅឲ្យត្រូវតាមស្តង់ដារហើយនឹងមានឈ្មោះថ្មី KPPL ដូចគ្នានេះដែរក្រកកំភ្លើង K9 ចំនួន 48 គ្រាប់នឹងប្រគល់ឲ្យនៅមុនបំលាស់ឆ្នាំនេះខណៈក្រកជាង 600 គ្រាប់ទៀតនឹងត្រូវចាប់ផ្ដើមប្រគល់ឲ្យនៅឆ្នាំ 2024 ហើយចាប់តាំងពីឆ្នាំ 2026 ការផលិតនិងលើកមកធ្វើនៅប្រទេសប៉ូឡូញដែរគូបញ្ជាក់ថាប៉ូឡូញគឺជាសមាជិកអង្គការសម្ព័ន្ធមិត្តអូតង់ដែលមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែននិងរុស្ស៊ីបន្ទាប់ពីបានឃើញគ្រោះថ្នាក់ដែលអ៊ុយក្រែនកំពុងតែឆ្លងកាត់ប៉ូឡូញបានព្យាយាមពន្លឿនការទិញសព្វាវុធទុកការពីខ្លួនក្រៅតែពីនេះគ្រឿងសព្វាវុធផលិតដោយក្រុមហ៊ុនឧស្សាហកម្មកូរ៉េខាងត្បូងទាំងអស់នេះប៉ូឡូញបានបញ្ជាទិញផងដែរ នៅឧទ្ធម្ភាគចក្រយោធា AW 109 ចំនួន 32 គ្រឿងផលិតដោយក្រុមហ៊ុន Italy Linado និងរថក្រោះអាមេរិក R5 ចំនួន 339 គ្រឿងព្រមទាំងប្រព័ន្ធបាញ់មីស៊ីល CAMM Islander ផលិតដោយក្រុមហ៊ុន អឺរ៉ុប MBDA បារាជពូអត្តបទព័ត៌មាននេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា